3អ្នកម៉ែក្មេកបងប្អូនហើយចាដាក់កាត់តាមវាស្រែទៅហើយចំនួនក្មួយចាវាពីដើកាត់ឡើងសាមជោគសរងក្នុងបងប្អូនអើយចាសិតទឹកសំសាមតែម្ដងសំបីតែទំនប់ជើងក៏លែងសើកដែរទៅតាមតាណាបងប្អូនហើយចាសំខាន់គឺបែកញើសឆ្អឹងខ្នងឡើងជោគពីចុងជើងដល់ចុងក្បាលហើយបងប្អូនអើយចានិយាយពីជោគអស់ហើយមួយថ្ងៃលឹមលឹមបងប្អូនចានោះគ្នាដើរកាត់វាស្រែហើយនេះក៏មកដល់រោងការតែម្ដងខាងកោកមុំអញ្ចឹងបើរោងខាងកោកកន្លោះគេធ្វើនៅផ្ទះគេរែងឆ្ងាយអញ្ចឹងទៅអញ្ចឹងក៏មកហែតែចំនួនហើយ យើងត្រឡប់ទៅរោងខាងប្រុសហ្នឹងដើម្បីជួយរវល់គាត់អីអញ្ចឹងបងប្អូនចាហើយចំនួននេះគឺផ្លែឈើគេច្រើនគួរសមដែរបងប្អូនកាន់មានអស់ទេកាន់បានតែអ្នកមុខម្នាក់មួយអ្នកមួយដល់ពេលអ្នកខាងក្រោយសិតម្នាក់ពីរម្នាក់ពីរព្រោះអីអត់មានអ្នកកាន់អញ្ចឹងបងប្អូនចាហើយហាយចំនួនរបស់គាត់គឺគួរសមតែតើបងប្អូនផ្លែឈើហាយចំនួនគឺច្រើនរបស់គាត់ចាបងប្អូនចំពោះសំខាន់គឺអ្នកខាងក្រោយកាន់សិតម្នាក់ពីរម្នាក់ពីរបងប្អូននេះកាត់ចូលពេលល្ងាចមកធ្វើខ្លួនបន្តិចបងប្អូនដើម្បីទៅហូបការវិញអញ្ចឹងណា។